ពិសេសផ្នែកអង្គិសនីឆក់ខ្សែភ្លើងស្លាប់ពេលដឹកដល់មន្ទីរពេទ្យបរមម្នាក់ដែលជានិស្សិតនៃផ្នែកអង្គិសនីតបអំពូលភ្លើងខ្វះការប្រុងប្រយ័ត្នក៏ត្រូវចរន្តឆក់ស្លាប់ពេលបញ្ជូនដល់មន្ទីរពេទ្យហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង 9:30 នាទីយប់ថ្ងៃទី27សីហាម្សិលមិញនៅចំណុចផ្ទះជួលលេខ313ក្រុម31ភូមិ8សង្កាត់បឹងកក់1ខណ្ឌទួលគោកសមត្ថកិច្ចបានឲ្យដឹងថាជនក្នុងគ្រួសារមានឈ្មោះសាន់សុភ័ណ្ឌភេទប្រុសអាយុ23ឆ្នាំមានស្រុកកំណើតភូមិឫស្សីថ្មីឃុំចំប៉ាខេត្តតាកែវបតាមសម្ដីនារីជីគូដណ្ដឹងជនក្នុងគ្រួសារបាននិយាយថាមុនពេលកាត់ហេតុជនក្នុងគ្រួសារបានឡើងតអំពើភ្លើងគ្រានោះស្រាប់តែរអិលជើងហើយជនក្នុងគ្រួសារក៏ឆោងដៃចាប់ខ្សែភ្លើងមកជាមួយក៏ឆក់ធ្លាក់បោកក្បាលផ្ទុបទៅនឹងម៉ាស៊ីនបោកខោអាវរួចសន្លប់ស្ដុកស្ដឹងតែម្ដងក្រោយការហេតុជនក្នុងគ្រួសារត្រូវបានដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យខឹមវណ្ណីប៉ុន្តែខាងក្រុមគ្រូពេទ្យប្រាប់ថាមន្ទីរពេទ្យគ្មានឧបករណ៍គ្រប់គ្រាន់សម្រាប់សង្គ្រោះនោះទេតែបញ្ជូនជនក្នុងគ្រួសារមកកាន់មន្ទីរពេទ្យកាឡាម៉ែតតែដោយស្ថានភាពធ្ងន់ធ្ងរពេកជនក្នុងគ្រួសារក៏ស្លាប់ក្នុងមន្ទីរពេទ្យតែម្ដងសពជនក្នុងគ្រួសារបានដឹកមកព្រះវិហារព្រះយេស៊ូវគ្រីស្ទរងចាំក្រុមគ្រួសារមកទទួលយកទៅធ្វើបុណ្យនៅឯស្រុកកំណើត